lán là pick up bông được chỉ Ford đó bông pick up chọn bông bạn chủ chọn lán con đấy bông sao là cái chọn không đi bạn bọc mang phim nhom mập cặp mục nửa con bay nó sờ lóp lẹ cho lưỡi con bay mà sờ lóp đây bạp nửa khăn nó bông nhom cái lấy con nó cái lấy tới lán nó hú stop nó bạt đấy bông là nhom con nó nhom cái lấy tới mà hú stop nó nhom sơ tới bạt đấy bông con miên plạ lấy bên đây để lán miên plạ lấy tới nhưng mưa toàn đấy bông nếu như ngắm mà đã bạt phép ốc mới thôi bông ai chỉ miên bông lán có chơi mình năng tới đó long stop nó bông cái lái stop nó hay chỉ miên bông lái stop lán chơi nào bông lán nó mau về ní bông mau về ní thò bông bạt nhưng mau về khăn nó bông bạt nói cho bóng ta nào vậy nhom thua mà nó thoáng đấy bông trên tu sky với bông bạt nhom máu nhưng mà cái lấy chui ra mặt khơi như bông ta đầu pin nhom mặt đó còn là mặt đó phím quan mà tầm hăng mau học nhom vô tơ bông lán rốt bạt hay chẳng bông không có bông còn thua mà nó thoáng bông bạt quạt chi này bà còn bay quạt hoa quạt bà còn bay ní bà cứ thua đầm na tam nơi đồng bằng áp dụng bằng cọ nó cái hai đập lơ ba mà rồi hai phần buồn còn đo cho nó cắt hai lơ bài chỉ buồn nó còn trâu ba được chun và phê pick up mà kêu nhưng mà nó thay chia được dân Ford còn chia được dân AT còn đây còn phải chẹp phải thay được dân pick up hay bọc còn pin mà tầm hàng hết có rồi cái luôn bật bà cứ khôi khát hay nó có chọn nữa bà bà này bà đây khôi khát đấy bà đò co này bà bong khang ná đấy mà còn máu chui lưỡi đạn lớn này còn lại kịp chỉ cần thì giống các bạn tí nung máu nó có chọn mang hòm hơn đó các bạn còn không mà tầm hưng vô là bữa có mình còn mà rồi thì bọn cũng tự là nó liên quan các bạn bài gì buôn ọt chơi kịch chân bà chân bà bong đại chỉ nè căn chừng cô thay chi về xe nè bà bo ba kê mình từ tu kho trâu đôi chia được dân pick up mà cái đường ní cứ bà xin chị bán khơi nhưng bán tu sân hơi sân đạp hơi chân bong chơi mà đó sẽ quạt tam ở đây lấy tu sạp tới bà xin chia ọt đó sẽ tê miền tại quạt đã đạp biệt và đăng nơi Attica có ba khăn đồn pin ao smart cách sài chiếu đâm bay chai camera hai bà chai camera đâm bay ao mà cha được dân châu luôn mà đó sai tam tệ thì bà phảiได้បើសិនជាម្ចាស់រថយន្តដែលគាត់មិនបានចង់នេះទេគឺតាក់ទង private ផ្ទាល់មកដោយសារតែគាត់មានលេខទូរស័ព្ទខ្ញុំបានប្រកាសហើយជូនហើយអញ្ចឹងតាក់ទងមកគាត់មកដើម្បីដោះស្រាយចេញសំណងសងគាត់ទៅបើខូចខាតក៏មិនធ្ងន់ធ្ងរអីច្រើនដែរយកគាត់ទៅត្រូវពេទ្យពិនិត្យអីបន្តិចបន្តួចទៅហើយបើសងថ្លៃខូចខាតកាកង់3ខ្ញុំជឿជាក់ថាមិនអស់ប្រហែលទេសង្ឃឹមថាម្ចាស់ឡានបានឃើញហើយអាចជួយមកបញ្ចប់រឿងរថយន្តនេះផងបាទអាហារបំពន់ស៊ីបាប៉ារីជាប្រភេទអាហារបំពន់ដែលផលិតនៅប្រទេសបារាំងមានប្រសិទ្ធភាពខ្ពស់ក្នុងការដោះស្រាយបញ្ហាសុខភាពទាំងអ្នកមានសុខភាពទ្រុឌទ្រោមនិងអ្នកមានសុខភាពរឹងមាំក៏អាចពិសាបានព្រោះអាហារបំពន់ស៊ីបាប៉ារីមានសមត្ថភាពខ្ពស់ក្នុងការការពារការកើតជំងឺមហារីកកាត់បន្ថយដុំគីរដូវមុខមិនទៀងបញ្ហារោគស្ត្រីការពារការកើតជំងឺទឹកនោមផ្អែមដោះស្រាយបញ្ហាក្រពះពោះវៀនអស់កម្លាំងលហិតលហើយវិលមុខកោសខ្យល់ញឹកញាប់គិតច្រើនគេងមិនលក់ឈឺសន្លាក់លើឈាមលើជាតិខ្លាញ់អាស៊ីតឬដងបាតនោមញឹកមេរោគក្នុងថ្លើមនិងអាចជួយសម្រួលបញ្ហាផ្សេងៗជាច្រើនទៀតទំនាក់ទំនងទិញតាមរយៈ Facebook Page ឬលេខទូរស័ព្ទខាងក្រោមភេសជ្ជៈបើកម្លាំង Power អនុភាពឆ្ពោះទៅភាពជោគជ័យបាទក្រុមនឹងជម្រាបសួរទៅដល់ប្រិមត្តទស្សនិកជនដែលនិយមនឹងតាមដានរកការផ្សាយរបស់អង្គភាពវិទ្យុឥឡូវនេះខ្ញុំបាទ Mr. K កំពុងតែមានវត្តមាននៅត្រង់ចំណុចបាទគេហៅថាផ្លូវអភិវឌ្ឍបង្កក់បាទគឺតំបន់អភិវឌ្ឍបង្កក់តែម្ដងស្ថិតនៅក្នុងសង្កាត់ស្រះចកខណ្ឌដូនពេញបាទនៅវេលាម៉ោងប្រមាណជាង2យប់ត្រូវថ្ងៃទី23ខែឧសភាឆ្នាំ2025យើងនេះដោយបងប្រុសម្នាក់ដែលជាអ្នករត់កង់3មួយរូបគាត់ទំនាក់ទំនងមកក្រុមការងារដើម្បីឲ្យខ្ញុំផ្សព្វផ្សាយនៅដំណឹងរឿងគាត់ត្រូវបានរថយន្តមិនចាំម៉ាក់ហើយក៏មិនចាំស្លាកលេខបានបុកគាត់បណ្ដាលឲ្យគាត់នឹងគឺរងការខូចខាតហើយនៅនឹងរងរបួសឥឡូវបងជំរាបសួរបាទជំរាបសួរឈ្មោះអីដែរបងឈ្មោះរតនាបងស្នាក់នៅណាបងថ្ងៃនៅសង្កាត់កន្លងម៉ែលេខ6ខណ្ឌសីកែវបងអញ្ជើញទៅណាមកណីដែរបងខ្ញុំដឹកភ្ញៀវពីសីកែវពីគីឡូ6មកមិញហ្នឹងមកខាងបឹងកក់នៅបងកន្លែងផាប់ទេបងហើយខ្ញុំធ្វើដំណើរមកវិញខ្ញុំមកត្រង់ទេបងខ្ញុំមកមើលឆ្វេងមើលស្ដាំអត់មានឃើញឡានទេបងខ្ញុំមកដល់កង់3មកពាក់កណ្ដាលផ្លូវតែឡានគាត់មកតំហឹងមកបងឡានអីបុកបងហើយឡានហ្នឹងឡានអា pick up បងដូចជា Ford ហ៎បង pick up ចក់បងបាទជួចក់ឡានគាត់ទេបងសល់តែកញ្ចក់ហ្នឹងទេបាទបុកម៉ាំងភ្លាមខ្ញុំម៉ាប់កាប់មុខនៅកង់3ហ្នឹងស្លាប់បងស្លាប់ធ្លាក់ចុះលើកង់3មកស្លាប់ដេកប៉ាបនឹងខ្នល់ហ្នឹងបងខ្ញុំក៏លេខគាត់ក៏លេខទៅឡានហ្នឹងហូ stop នោះបាត់ហើយបងខ្ញុំក៏លេខទៅមកហូ stop ហ្នឹងខ្ញុំសើទៅបាត់ហើយបងអត់មានផ្លាកលេខពីអីទេឡានមានស្លាកលេខតែយើងមើលអត់តន់ទេបងញ
នេះមានកាមេរ៉ាសុវត្ថិភាពអស់មើលទៅបង អាចមានបងឡានគាត់ចេញពីហ្នឹងទៅដល់ឆ្លង stop ហ្នឹងបងកន្លែង stop ហ្នឹងហើយជាមានបងកន្លែង stop ចេញពីណាបង ឡានហ្នឹងមកពីនេះបងមកពីនេះត្រង់បាទខ្ញុំមកពីខាងនោះបង អូបងឯង បាទ មកត្បូងទៅណាវិញ ខ្ញុំធ្វើដំណើរទៅត្រង់នេះបងខ្ញុំចេញទៅទូសកែវិញបង បាទ ខ្ញុំមកខ្ញុំមើលកលេចឆ្វេងស្ដាំអត់ឃើញទេបងតែដល់ពេលខ្ញុំមកដល់គាត់មកដល់ភ្លាមគាត់មកតំផឹងមកខោកបុកខោកខ្ញុំយកទៅហ្មងបង ឥឡូវឡានរត់បាត់ហើយអញ្ចឹងបង ឈប់បងគាត់ធ្វើដំណើរទៅត្រង់មកបងបាទ ហើយឥឡូវនេះបងមានបានចាត់អ្នកតំណងទៅរកប៉ុស្តិ៍ប៉ូលីសប៉ុស្តិ៍អីគេទេបងឲ្យបងមកជួយ អត់មានទេបងអត់មានដឹងថាត្រូវអ្នកតំណងតាមណាអញ្ចឹងទេបង អញ្ចឹង បាទ អញ្ចឹងពេលខ្ញុំផ្សាយចប់ខ្ញុំមានលេខខាងសមត្ថកិច្ចអញ្ចឹងពេលខ្ញុំផ្សាយហើយបងនឹងតំណាក់តំណងទៅរកសមត្ថកិច្ចឲ្យសមត្ថកិច្ចជួយណាបងណាចុះមិញអត់មានប៉ូលីសណាមកតន់មកដល់ទេ អត់មានទេបងអត់មានទេបងមានខាងបងសារព័ត៌មានគាត់មកគាត់ឃើញដល់ឡានរត់បាត់គាត់ទៅវិញអស់លេងបងខាងសារព័ត៌មានមកថាបានទៀតហ្នឹងបងបាទបងហើយមានប៉ូលីសមកម្នាក់គាត់មកដល់គាត់ឈរនិយាយបន្តិចអីគាត់ប្រាប់ថាឲ្យខ្ញុំទៅពេទ្យទៅអីខ្លួនឯងហើយស្អែកហ្នឹងទៅដាក់ពាក្យបណ្ដឹងអីនៅអធិការអញ្ចឹងណាបងបាទបងបាទ ចុះបងឯងមានអីសនំពោទៅកម្លាំងសមត្ថកិច្ចឲ្យជួយបងឯងខ្លះហើយបង បាទនំពោទៅខាងបងសមត្ថកិច្ចនៅខាងដូនពេញបងសូមឲ្យបងជួយស្រាវជ្រាវរោគរថយន្តដែលបើកបុកខ្ញុំរត់ទៅបាត់មិញហ្នឹងបងប្រហែលជាម៉ោង 1:10 នាទីបងគាត់បើកឆ្លងផ្លូវទៅគាត់បើកកាត់កន្លែង stop នោះបងបើសិនជាកាមេរ៉ាខាងចរាចរណ៍គាត់ឆែកកន្លែង stop នោះហើយឃើញស្លាកលេខឡានណាមកឆែកទៅឃើញឡានហ្នឹងវាដាច់កញ្ចក់មកជាហៀងហ្នឹងបងបាទគាត់បុកខោកខ្ញុំឡានហ្នឹងអស់ក្បាលមុខមកជាហៀងដែរបង ហើយរត់បាត់ហើយ បាទគាត់រត់ទៅត្រង់ណាបងបាទសូមបងជួយស្រាវជ្រាវព្រោះខ្ញុំគ្រោះថ្នាក់វាត្រូវខ្លួនត្រូវដៃជើងដែរបងហើយកង់3វាខ្ទេចអស់ច្រើនដែរបងខ្ញុំវាត្រូវការស្រាវជ្រាវជនបង្កដែលគាត់បើកបុកគាត់ជួយដោះស្រាយសំណងខូចខាតមកលើយើងវិញអញ្ចឹងណាបងឲ្យខ្ញុំ ខាតអីខ្លះបងមកទៅកង់3បង 3ខ្ទេចអស់បងកង់3បើមកជាចូលពីនេះទៅដល់នោះចូល5ម៉ែត្របងកញ្ចក់អីខ្ទេចអស់ហើយបងចកោតបាក់អីអស់ហើយបងកមុខអីបាក់អស់ហើយបង អញ្ចឹងមិញបើអត់មានដឹកភ្ញៀវដឹកអីទេ មានទេបងខ្ញុំដឹកភ្ញៀវពីគីឡូ1មកបងខ្ញុំជិះទៅនោះបងទៅដាក់គាត់កន្លែងផាប់នេះបងកន្លែងផាប់ water នេះហើយខ្ញុំមកវិញហ្នឹងខ្ញុំកលេចឆ្វេងស្ដាំអត់មានទេគាត់តែខ្ញុំមកព្រះអង្គមកហ្នឹងគាត់មកពីនោះមកតំហឹងមកបងគាត់បុកខោកខ្ញុំមិនទៅរូមកអត់មានឈប់ទេឃើញបងកន្លែងធ្វើការកន្លែងហាងនេះគាត់ពីរនាក់គាត់ស្រីចាប់ឡានគាត់រត់ចេញមកគាត់កន្លែងទីម៉ូតូហ្នឹងឡានផុត stop ហ្នឹងទៅដល់នោះបាត់ទៅបងបាត់ឆ្លងឲ្យបាត់ចូលទៅកន្លែង stop ត្រឡប់បាទ stop កន្លែងនេះបង stop តួកោកនេះបង លឿនទេមើលទៅបងឡានហ្នឹង ឡានលឿនខ្លាំងបងឡានកុងទ័របើលបឿនគាត់មកវាវមកខោកខ្ញុំទៅដល់នោះបងគាត់អត់មានឈរគឺគាត់ឆាបយកបុកបោទៅហ្មងលបឿនអត់ក្រោម100ទេបងទម្ងន់ឡានបងបើកញ្ចក់កង់3ម៉ាំងហោះខ្ទេចមកបងបើកង់3ឡានខ្ញុំកង់3ខ្ញុំនៅនេះបងខោកអូសទៅនោះមកបងអូសមិនខ្លះ បងឯងទៅណាខ្លះ ខ្ញុំបោកអូយ ងើបអីបងទៅតាណាខ្លះ បោកត្រូវមកចំហៀងនេះបង មកចំហៀងខ្លួន បាទអីឈាមតិចនេះបោកក្បាលមួយអានេះបងបោកក្បាលមួយអាដៃចកោតអាធ្នើកង់3បើកញ្ចក់ហ្នឹងបងកង់3ហ្នឹងបង ចុះឯងមានពាក្យពេចន៍អីផ្ដាំទៅម្ចាស់តកង់ឡានដែលគាត់បានបើកបុកយើងឲ្យរត់ទៅចឹងឯងបង បាទខ្ញុំសូមសំណូមពរទៅកាន់បងអ្នកបង្កនៅក្នុងបង្កក់នេះមិញម៉ោងប្រហែលជាម៉ោង 1:10 នាទីដែលគាត់បើកឡានបុកខោកខ្ញុំឡានគាត់ដូចជាឡាន Ford ឡាន pick up ហ៎បងឡានមានគូតពីក្រោយហ្នឹងនេះបងកញ្ចក់ឡានមកគាត់ចក់ឡានគាត់ជ្រុះនេះបងចក់ឡានគាត់ជ្រុះខាងឆ្វេងខាងតកង់បើកហ្នឹងបងគាត់បើកបុកខោកខ្ញុំគាត់បុកទៅបានមកបងសំណុំពរឲ្យបងបានឃើញអាណិតអាសូរដល់ខ្ញុំអ្នកក្រផងបងខ្ញុំគ្រោះថ្នាក់ខ្ញុំត្រូវមើលខ្លួនខ្ញុំត្រូវធ្វើកង់3ជួសជុលឲ្យអស់ច្រើនណាបងអើយសូមឲ្យបងជួយបើអាចបងអាចជួយសម្រួលខ្ញុំផងបងបើបានឃើញបានដឹងបានលឺបងព្រោះបងបុកបងអត់មានបើថាឈប់ចរចាដោះស្រាយគ្នារកខុសត្រូវមិនថាបងគាត់គឺបុកម៉ាំងគាត់ទៅយកហ្មងអានេះកំណាងឲ្យបុកខោកក្បាលមកកង់3ហ៎បងបើគាត់បុកអត់ទៅតឹងកង់3មកចំទៅតឹងខ្ញុំគឺដឹងប្រហែលត្រឡប់ឯងគ្មាននៅបងមកដូចស្អីចឹងបងគឺងាប់ហ្មងដឹងតែងាប់ក្នុងហ្នឹងមកបង ចាឥឡូវមានអីអំពាវនាវទៅគាត់ទេឲ្យគាត់ចង់មកដោះស្រាយស្ងាត់ជាមួយនឹងបងកុំឲ្យចូលទៅផ្លូវច្បាប់បើសិនជាគេអាចដោះស្រាយបានតើគេអាចតំណតំណងបងតាមណា បាទបើសិនជាគាត់ចង់ចូលដោះស្រាយចរចាខាងក្រៅផ្លូវច្បាប់មួយខ្ញុំអាចតំណតំណងមកលេខទូរស័ព្ទខ្ញុំបានបងលេខ081 24 22 21បងបាទបងបាទ ហើយចុះបងមានអីសនំពោទៅអ្នកចូលចិត្តបើកឡានបុកគេឲ្យមិនទទួលការខុសត្រូវអញ្ចឹងឯង បាទខ្ញុំសនំពោទៅកាន់បងដែលធ្វើដំណើរពេលយប់មិនថាស្វឹងឬក៏អត់ស្វឹងទេអាណិតអាសូរដល់គេអ្នកធ្វើដំណើរផងបើថាលឿនប្រញាប់យើងមើលតាមស្ថានភាពផងកុំថាស្វឹងជន់យកហ្នឹងងាប់គេងាប់ឯងអស់ហើយបុកឲ្យមានទំនួលខុសត្រូវផងទោះជាខុសទោះជាត្រូវខូចខាតអីទៅខ្មែរជួយដោះស្រាយគ្នាទៅបាទរកខុសត្រូវទៅបើថាខ្ញុំខុសបើថាវាស់វែងមើលឆែកកាមេរ៉ាខ្ញុំខុសអាហ្នឹងខ្ញុំអត់ទាមទារ
សំណងទេបងខ្ញុំខូចខាតគាត់តែនេះគាត់បុកខោខ្ញុំគាត់ទៅបាត់ហ្មងបង ចឹងមានតែប៉ុណ្្នឹងឯណាបងណោះ បាទបងបាទ ចឹងបងព្រលឹមឡើងបងទៅអធិការនគរបាលខណ្ឌដូនពេញបងស្គាល់ទេ នៅខាងណាវិញដែរបង នៅមកឡងសាលាពីសាលាស៊ីសវ័តមកឡងប្រហែលជាមួយផ្លូវហួសមួយផ្លូវមកឃើញអធិការនគរបាលខណ្ឌដូនពេញហើយ បាទបាទបងបាទ បាទហើយទីទៀតខ្ញុំនឹងឲ្យលេខទៅខាងសមាជិកនៅខាងជំនាញចរាចរណ៍ហ្នឹងឲ្យទៅបងដើម្បីបងតាក់ទងទៅផ្ទាល់ហ្មងណាបង បាទបាទបងបាទបាទ ខ្ញុំចង់ទៅមើលម៉ូតូកង់3បងទីបាច់ងើបបាទ permission នេះគឺជាបងប្រុសដែលជាអ្នកបើកកង់3ណានៅពេលយប់ដែលគាត់ជាអ្នករស់ស៊ីតាមដងផ្លូវពេលយប់នៅពេលរាត្រីហ្នឹងគាត់ជាអ្នកបើកកង់3ហើយគាត់ថាគាត់នឹងបើកកង់3នេះបាទគឺធ្វើដំណើរតាមនៅតំបន់អភិវឌ្ឍបឹងកក់ហ្នឹងគេហៅថាផ្លូវបាទ159គាត់មកដល់ចំណុចកាត់ហេតុផ្លូវ8/4ហ្នឹងក៏ត្រូវបានរថយន្តប្រភេទ pick up មួយគ្រឿងយើងមិនដឹងថាជារថយន្ត Ford ឬក៏ជារថយន្តអីទេប៉ុន្តែគាត់បញ្ជាក់ប្រាប់ថារថយន្ត pick up ហើយបុកគាត់ពេញមកទំហឹងហើយក៏រត់គេចខ្លួនបាត់បាទគឺខូចខាតហើយនៅកញ្ចក់ហ្នឹងបាទអូបាទនេះបាទអូនេះខូចខាតនេះបាទអកនេះបាទ ពីហ្នឹងនេះបើកម្ដងនេះបងតែមកបងគាត់បងខាងណាទេគាត់មកជួយលើកដាក់លើនេះគាត់ថាខ្លាចគេជីប៉ះជីកិនអីចឹងហ៎បងពីនោះមកបងពីនោះមកគាត់មើលកញ្ចក់ម៉ាំងហោះហ្នឹងហ៎បងគាត់ខោកមកទំហឹងយកលបឿនគាត់មិនក្រោម100ទេបងកងតើឡានហ្នឹងលឿនខ្លាំងហ៎បង ផ្លូវ8/4អត់ចេះគិតអញ្ចឹងបើកបាទអញ្ចឹងបាទបងដែលជាអ្នកកាន់ចង្កូតហើយជាពិសេសអ្នកបើកបរប៉ះគេមិនទទួលខុសត្រូវដូចជារថយន្ត pick up មួយគ្រឿងនេះគឺបើសិនជាបានឃើញនឹងបានទស្សនាហើយសម្ដាប់ហើយអញ្ចឹងបងអញ្ជើញមកដោះស្រាយគាត់តាមដែលលេខទូរស័ព្ទទៅបើសិនជាអត់ដោះស្រាយទេមានតែគាត់ទៅដាក់ពាក្យបណ្ដឹងនៅអធិការនគរបាលខណ្ឌដូនពេញឲ្យសមត្ថកិច្ចស្រាវជ្រាវដើម្បីឆាយកាមេរ៉ាហៅបាទឆាយកាមេរ៉ាដើម្បីឲ្យម្ចាស់រថយន្តចូលខ្លួនមកដោះស្រាយតាមនីតិច្បាប់ណាតែបើសិនជាម្ចាស់រថយន្តដែលគាត់មិនបានចង់នេះទេគឺតាក់ទង private ផ្ទាល់មកដោយសារតែគាត់មានលេខទូរស័ព្ទខ្ញុំបានប្រកាសហើយជូនហើយអញ្ចឹងតាក់ទងមកគាត់មកដើម្បីដោះស្រាយចេញសំណងសងគាត់ទៅបាទខូចខាតក៏មិនធ្ងន់ធ្ងរអីច្រើនដែរយកគាត់ទៅត្រូវពេទ្យពិនិត្យអីបន្តិចបន្តួចទៅហើយបើសងថ្លៃខូចខាតកកង់3ខ្ញុំជឿជាក់ថាមិនអស់ប្រហែលទេសង្ឃឹមថាម្ចាស់ឡានបានឃើញហើយអាចជួយមកបញ្ចប់រឿងរថយន្តនេះផងបាទចកឡានគាត់នៅបងណោះបាទសង្ឃឹមថាម្ចាស់ឡានបានឃើញហើយមេត្តាមកជួយដោះស្រាយឲ្យគាត់ផងហើយសង្ឃឹមថាមិនរត់គេចវេះបែបនេះទេកុំឲ្យវែងឆ្ងាយឲ្យសមត្ថកិច្ចគេស្រាវជ្រាវតាមផ្លូវច្បាប់ណាអញ្ចឹងគេស្រាវជ្រាវតាមឆាយកាមេរ៉ាសុវត្ថិភាពអញ្ចឹងគេនឹងអាចធ្វើតាមនីតិច្បាប់អរគុណណាស់ប្រធានខ្ញុំបាទ Mr. Ka រួមទាំងលោកត្រាក៏សូមលំអរកាយគ្រប់លាបើសិនជាមានពាក្យពេចន៍ខុសឆ្គងត្រង់ណាមិនសមរម្យក៏សូមខន្តីអភ័យទោសដល់លោកខ្ញុំបាទផងដែរអរគុណ